សួស្តីសូមស្វាគមន៍សិស្សានុសិស្សនិងបងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ជ្រៀងរបស់ខ្ញុំថ្ងៃនេះខ្ញុំនឹងមានលំហាត់គីមីថ្នាក់ទី11នៅក្នុងជំពូកទី1មេរៀនទី2ចំនួនម៉ូលដើម្បីលើកយកមកចែករំលែកដូច្នេះសូមអានវិធីលំហាត់ជាមួយខ្ញុំទាំងអស់គ្នាគេដាក់ solution ប្រនីត្រាតចូលក្នុង solution calcium chloride ដែលមានមាត្រ50សង់ទីម៉ែត្រគីបនៅកំហាប់ 0.4 ម៉ូលក្នុងម៉ាដេស៊ីម៉ែត្រគីបកណៀមម៉ាស់កកប្រាក់ chloride ដែលក៏កើតគេឲ្យ Hg ស្មើ 108 Cl ស្មើ 35.5 ហើយឥឡូវយើងមកមើលដំណោះស្រាយដោយគេចោះយើងកណៀមម៉ាស់កកប្រាក់ chloride ដែលក៏កើតដូច្នេះដើម្បីយើងអាចកណៀមម៉ាស់កកប្រាក់ chloride បានមុនដំបូងយើងចាំបាច់ត្រូវការសរសេរសមីការតាមបទកម្មដោយសារថានៅក្នុងសមីការគឺគេឲ្យប្រាក់នីត្រាតបទកម្មជាមួយនឹង calcium chloride ដូច្នេះនៅពេលដែលយើងយកប្រាក់នីត្រាតមកបទកម្មជាមួយនឹង calcium chloride យើងនឹងទទួលបានគឺប្រាក់ chloride ជាមួយនឹង calcium នីត្រាតគឺយើងយក Ag មកសំជាមួយ Cl រីឯ Ca ចូលមកជាប់ជាមួយនឹង NO3ដូច្នេះនៅពេលដែលយើងយកប្រាក់នីត្រាតបន្តកម្មជាមួយនឹង calcium chloride យើងទទួលបាននៃផលិតផលគឺប្រាក់ chloride ដែលជាកកហើយនឹង calcium នីត្រាតនៅពេលដែលយើងសេបប៉ុណ្ណេះហើយយើងត្រូវកាត់ក្នុងសមីការឯសារថាខាងនេះយើងឃើញ Cl2 ប៉ុន្តែនៅអង្គធាតុកកើតគឺមានតែ Cl អត់មានសន្ទុះ2ទេដូច្នេះយើងត្រូវកាត់ដាក់មេគុណ2ឲ្យរវាង Cl នៅអង្គធាតុប្រតិកោស្មើនឹង Cl នៅខាងអង្គធាតុកកើតរីឯនៅពេលដែលយើងដាក់មេគុណ2អញ្ចឹង Ag អត់មានសន្ទុះខាងក្រោមវាទេប៉ុន្តែនៅពេលយើងដាក់មេគុណ2អញ្ចឹង2គុណនឹងអត់មានសន្ទុះចាត់ទុកថា1អញ្ចឹង1គុណ2គឺបាន Ag2 ខាងនេះអត់មានទេក៏យើងត្រូវការដាក់មេគុណ2ផងដែរឲ្យវាស្មើគ្នានៅពេលដែលយើងសេសមីការហើយធ្នឹងសមីការបានត្រឹមត្រូវរាល់ហើយយើងមកមើលនៅក្នុងបំរាប់នៃលំហាត់យើងគឺកញ្ចក់យើងកណៀមម៉ាស់កកប្រាក់ chloride ដែលដឹងហើយថាក្នុងការកណៀមម៉ាស់គឺយើងត្រូវការរកតាមរូបមន្តអឹមតូចស្មើនឹង n គុណនឹងអឹមធំដែលកញ្ចក់យើងកណៀមម៉ាស់កកប្រាក់ chloride ដូច្នេះយើងអាចសេគឺអឹមតូច AgCl ដែលជាប្រាក់ chloride ស្មើនឹងចំនួនម៉ូលដែលជា n តូចរបស់ប្រាក់ chloride គុណនឹងអឹមធំដែលជាម៉ាស់ម៉ូលរបស់ប្រាក់ chloride តែយើងនឹងឲ្យថា n គឺជាចំនួនម៉ូលប៉ុន្តែក្នុងបរិបទធានគឺគេអាចបានប្រាប់ពីចំនួនម៉ូលរបស់ប្រាក់ chloride ទេប៉ុន្តែម៉ាស់ម៉ូលរបស់ប្រាក់ chloride គឺយើងដឹងដោយសារគេប្រាប់ថា Ag គឺមានម៉ាស់108រីឯ Cl គឺមានម៉ាស់ 35.5 ដូច្នេះយើងអាចយក108បូកនឹង 35.5យើងនឹងទទួលបាននៅម៉ាស់របស់ប្រាក់ chloride គឺ 143.5 ក្រាមក្នុង1ម៉ូលដោយយើងអត់ដឹងអំពីម៉ូលរបស់ប្រាក់ chloride នោះទេដូច្នេះយើងចាំបាច់ត្រូវការរកម៉ូលរបស់ប្រាក់ chloride ដែលនៅក្នុងបំរាប់ប្រធានក៏គេបានប្រាប់យើងដែរថាមាត្ររបស់ calcium chloride គឺស្មើទៅនឹង50សង់ទីម៉ែត្រគីបដូច្នេះនៅពេលដែលយើងឃើញថាខ្នាតវាគឺសង់ទីម៉ែត្រគីបយើងត្រូវការបំបែកវាទៅជា decimeter គីបដូច្នេះពី50សង់ទីម៉ែត្រគីបទៅ decimeter គីបគឺស្មើទៅនឹង 0.05 ដោយសារថាសង់ទីម៉ែត្រគីបគឺទៅ decimeter គីបគឺពីតូចទៅធំអញ្ចឹងពីតូចទៅធំយើងត្រូវការធ្វើប្រចាយដោយយើងនឹងឲ្យថាគឺសង់ទីម៉ែត្រគីបហើយ decimeter គីបគឺពីតូចទៅធំគឺឆ្លងមួយប្លោះអញ្ចឹងពីតូចទៅធំខ្នាតវាត្រូវការធ្វើប្រចាយដោយឃើញថាគឺមាន2.3ជាគីបចំណុចថាយើងត្រូវការយក50ចែកនឹង1000ព្រោះសង់ទីម៉ែត្រគឺតូចជាង decimeter មកឯកតាដូច្នេះយើងត្រូវការយក50ចែកនឹង
1000ពុះស្វាយគុណ3អញ្ចឹងយើងទទួលបាននៅ 0.05 decimet គីរីឯកំហាប់របស់កាល់ស្យូមក្លោរូក៏គេបានប្រាប់ក្នុងសមីកម្មផងដែរគឺស្មើទៅនឹង 0.4 មូលក្នុង1 decimet គីដូច្នេះអ្វីយើងចង់រកគឺយើងចង់រកមូលរបស់ប្រាក់ក្លោរូប៉ុន្តែក្នុងសមីកម្មគឺគេប្រាប់មាត្ររបស់កាល់ស្យូមក្លោរូហើយនឹងកំហាប់របស់កាល់ស្យូមក្លោរូដូច្នេះនៅពេលដែលយើងដឹងអំពីកំហាប់កាល់ស្យូមក្លោរូនិងមាត្រកាល់ស្យូមក្លោរូយើងនឹងអាចដឹងអំពីមូលរបស់កាល់ស្យូមក្លោរូនៅពេលដែលយើងដឹងអំពីមូលរបស់កាល់ស្យូមក្លោរូក៏យើងអាចរកឃើញមូលរបស់ប្រាក់ក្លោរូបានផងដែរដូច្នេះយើងដឹងហើយថាកំហាប់រូបមន្តកំហាប់ដែលជាអសរស៊ីនឹងគឺស្មើទៅនឹងចំនួនមូលចែកនឹងមាត្រដែលយើងចង់រកគឺយើងចង់រកមូលរបស់កាល់ស្យូមក្លោរូនោះយើងអាចទាញបានថាចំនួនមូលរបស់កាល់ស្យូមក្លោរូគឺស្មើទៅនឹង C គុណនឹង V គឺស្មើនឹងកំហាប់កាល់ស្យូមក្លោរូគុណនឹងមាត្ររបស់កាល់ស្យូមក្លោរូដែលកំហាប់របស់កាល់ស្យូមក្លោរូក៏យើងស្គាល់រីឯមាត្ររបស់កាល់ស្យូមក្លោរូក៏យើងស្គាល់នោះនឹងអាចជួសជុលក្នុងរូបមន្តមកយើងទទួលបាននៅមូលកាល់ស្យូមក្លោរូស្មើទៅនឹង 0.4 មូលក្នុង1ដេស៊ីម៉ែត្រគីដែលជាកំហាប់របស់វាយកមកគុណជាមួយនឹងមាត្ររបស់វាគឺ 0.05 ដេស៊ីម៉ែត្រគីនៅពេលដែលយើងយក 0.4 គុណនឹង 0.05 យើងទទួលបាននៅមូលរបស់កាល់ស្យូមក្លោរូគឺ 0.02 មូលយើងដឹងថាអ្វីយើងចង់រកបំផុតគឺយើងចង់រកមូលរបស់ប្រាក់ក្លោរូប៉ុន្តែយើងរកឃើញមូលរបស់កាល់ស្យូមក្លោរូគឺយើងចង់រកមូលរបស់ប្រាក់ក្លោរូប៉ុន្តែយើងដឹងមូលរបស់កាល់ស្យូមក្លោរូដូច្នេះគឺនៅពេលដែលយើងដឹងអំពីមូលនៃធាតុណាមួយនៅក្នុងសមីការយើងក៏អាចសមាធិតាមសមីការរកនៅចំនួនមូលនៃសមាធិផ្សេងបានផងដែរដូច្នេះយើងអាចសេបបានថាតាមសមីការហើយអ្វីចង់រកគឺយើងចង់រកមូលប្រាក់ខរួរដូច្នេះយើងអាចសេបប្រាក់ខរួរមុនគេមកដោយសារថាមេគុណខាងមុខរបស់ប្រាក់ខរួរគឺមានមេគុណ2ដូច្នេះគឺយើងអាចយកវាមកចាយនឹង2ហើយសមាធិជាមួយនឹងមូលដែលយើងរកឃើញគឺយើងឃើញមូលរបស់ការជុំខរួរដែលយើងរកឃើញមូលរបស់កាល់ស្យូមក្លោរូគឺយើងសមាជជាមួយនឹងប្រាក់ក្លោរូនឹងមកគឺមូលកាល់ស្យូមក្លោរូដែលមេគុណខាងមុខរបស់កាល់ស្យូមក្លោរូគឺអត់មានទេគឺចាត់ទុកថា1នោះគឺយើងត្រូវការយកមូលកាល់ស្យូមក្លោរូគឺចែកនឹង1ដូច្នេះគឺយើងចង់ទាញរកគឺចង់ទាញរកមូលរបស់ប្រាក់ក្លោរូដូច្នេះយើងអាចធ្វើការគុណខ្វាយទៅពេលយើងគុណខ្វាយយើងទទួលបានគឺមូលប្រាក់ក្លោរូគុណនឹង1ស្មើនឹង2គុណនឹងមូលរបស់កាល់ស្យូមក្លោរូដូច្នេះយើងអាចសេបបានគឺមូលប្រាក់ក្លោរូស្មើនឹងមូលរបស់កាល់ស្យូមក្លោរូនេះគុណនឹង2ដែលមូលរបស់កាល់ស្យូមក្លោរូគឺយើងរកឃើញគឺ 0.02 ដូច្នេះយើងយក 0.02 ដែលជាមូលរបស់កាល់ស្យូមក្លោរូយកមកគុណនឹង2មកយើងទទួលបាននៅចំនួនមូលរបស់ប្រាក់ក្លោរូគឺ 0.04 មូលគឺ2គុណនឹងមូលរបស់កាល់ស្យូមក្លោរូ 0.02 យើងទទួលបានគឺមូលរបស់ប្រាក់ក្លោរូគឺ 0.04 មូលដូច្នេះនៅពេលដែលយើងរកឃើញមូលរបស់ប្រាក់ក្លោរូគឺយើងរកឃើញមូលរបស់ប្រាក់ក្លោរូហើយម៉ាស់មូលរបស់ប្រាក់ក្លោរូក៏យើងដឹងផងដែរគឺស្មើទៅនឹង 143.5 ក្រាមក្នុង1មូលដូច្នេះយើងអាចរកឃើញម៉ាស់របស់ប្រាក់ក្លោរូបានដូច្នេះយើងអាចសេបបានថាម៉ាស់របស់ប្រាក់ក្លោរូស្មើនឹង 0.04 មូលគឺមូលរបស់វាគុណនឹងម៉ាស់មូលរបស់វាគឺ 143.5 ក្រាមក្នុង1មូលដូច្នេះម៉ាស់ប្រាក់ក្លោរូដែលយើងត្រូវការរកគឺស្មើទៅនឹង 5.74 ក្រាម
ហើយដូច្នេះផងដែរលំហាត់ក្នុងថ្ងៃនេះគឺត្រូវបានបញ្ចប់សូមសិក្សានិស្សិតនិងបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe នៅក្នុង Channel របស់យើងខ្ញុំផងដើម្បីទទួលបាននៅវីដេអូតាក់ទងជាមួយនឹងមេរៀនគីមីបន្តបន្ទាប់ជារៀងរាល់សប្តាហ៍សូមអរគុណ។